ស្នាដៃខ្មែរ Make in កម្ពុជា យើងទាំងអស់គ្នាចូលរួមគាំទ្រសមិទ្ធផលក្នុងស្រុកធ្វើបានហែហូសូមខ្មែរបន្តប្រឹងផលិតទៅទៀត យើងត្រូវគ្រប់គ្រងខ្មែរអាចធ្វើបានទូម៉ូតូទូឡានសម្ភារៈថ្មីថ្មីស្បែកជើងខ្សែក្រវ៉ាត់កាបូបម៉ូតម៉ាល់ល្បីចេញពីស្នាដៃកម្ពុជាពិតពិតអំបិលបអបហុកក្លិនឈ្ងុយតាក់ចិត្តបរទេសឆ្ងាយពិតហូបមិនលែងដៃម្លែងបង្ការកាត់នៅត្រកូលស្ពៃពោតសិនដៃធ្វើឲ្យមានតម្លៃកសិករប្រុសស្រីជីវភាពទូធាអ្វីអ្វីផ្ដើមចេញពីយើងប្រឹងតោងប្រឹងឡើងផុតពីក្រក្រៃបើខ្មែរធ្វើបានបើខ្មែរធ្វើបានខ្មែរលេងព្រួយភ័យគុតគង់យប់ថ្ងៃតាមដំរើការសម្ភារៈផ្ទះបាយឆ្នាំងចានស្លាបព្រាច្បាស់ណាស់គ្រប់គ្នាប្រើកាន់ជាប់ដៃសម្ភារៈប្រើប្រាស់បិទបាំងជាប់ប្រានសពុតខោអាវមនុស្សខ្វះមិនបានត្រូវការស្លៀកពាក់ល្អបាំងប្រើខ្សែក្រវ៉ាត់ស្បែកជើងខ្មែរយើងធ្វើបានជាពិសេសថ្នាំពេទ្យសហគ្រាសផលិតញាប់ជើងញាប់ដៃគាំទ្រក្នុងស្រុកទើបខ្មែរមានន័យឲ្យសះដតីឃើញហើយភ្ញាក់ប្រាន ដូចស្រូវអង្គកសិករប្រឹងណាស់គ្រប់លំនៅឋានខំប្រឹងដាំដុះបូមទឹកដាក់ជីការពារបណ្ដាលខានប្រមូលផលបានសងគីមិនគ្រប់ម្រេចស្រូវក៏ថោកជីប្រេងក៏ថ្លៃកសិករប្រុសស្រីតូចចិត្តវាសនាខ្មែរយើងជួយខ្មែរទើបខ្មែរខ្លាំងក្លាសេដ្ឋកិច្ចទីផ្សារចរាចរណ៍រាល់ថ្ងៃយើងងាកមកដាំបន្លែធម្មជាតិគិតពីសុខភាពអ្នកហូបគ្រប់ប្រាណគ្មានជាតិគីមីអាយុនឹងវែងមនុស្សចាស់កូនក្មេងរស់ដោយសុខសាន្តសូមឲ្យកូនខ្មែរគូគិតឡើងវិញខ្មែរសែនទុំនិញរឿងច្រើនពេកកើចាប់ពីមុនរឿងមន់សម័យនេះក្មេងទៅមនុស្សចាស់សក់សជូនដំណើរសក់ខ្មៅរឿងពិតត្រឹមត្រូវឃើញច្បាស់នឹងភ្នែកបើខ្ញុំនិយាយខុសកុំមកទោសខ្ញុំអេសៀដាក់មេដៃចេញពីចិត្តស្មោះត្រឹមជាកវីច្រៀងមិនសូវពីរោះមានពាក្យចន្លោះអក្សរាសម្ដីធ្វើមកដេចស្រុកយើងសម្បូររឿងថ្មីថ្មីតាមដានគុំដេកមកទៅចែកវិនិច្ឆ័យអ្នកភ្លើប៉ិនអួតអ្នកឈួតបានលុយដល់ឈួលទៅលើបីខ្លាចជា BA ដូចពាក្យក្រមានដូចមេឃនឹងដីអ្នកក្រសម្បូរចិត្តរីឯងអ្នកមានសម្បូរលុយរាប់គ្នាមិនខាតបងប្រាក់កាសលុយកិត្តិយសតម្លៃយើងមានស្មើស្មើគ្នាបើយើងគោរពគេច្បាស់គេគោរពយើងបើយើងធ្វើឆ្មើងគេនឹងក៏ធ្វើឲ្យពាក្យថាគោរពគ្នាគឺមានអត្ថន័យគ្រប់មនុស្សប្រុសស្រីត្រូវចេះស្រឡាញ់ឲ្យតម្លៃខៃសូមឲ្យកូនខ្មែរគូគិតឡើងវិញខ្មែរសែនទុំនិញរឿងច្រើនពេកកើចាប់ពីមុនរឿងមន់សម័យនេះក្មេងទៅមនុស្សចាស់សក់សជូនដំណើរសក់ខ្មៅរឿងពិតត្រឹមត្រូវឃើញច្បាស់នឹងភ្នែកបើខ្ញុំនិយាយខុសកុំមកទោសខ្ញុំអេសៀដាក់មេដៃចេញពីចិត្តស្មោះត្រឹមជាកវីច្រៀងមិនសូវពីរោះមានពាក្យចន្លោះអក្សរាសម្ដីធ្វើមកដេចស្រុកយើងសម្បូររឿងថ្មីថ្មីតាមដានគុំដេកមកទៅចែកវិនិច្ឆ័យអ្នកភ្លើប៉ិនអួតអ្នកឈួតបានលុយដល់ឈួលទៅលើបីខ្លាចជា BA ដូចពាក្យក្រមានដូចមេឃនឹងដីអ្នកក្រសម្បូរចិត្តរីឯងអ្នកមានសម្បូរលុយប្របគ្នាមិនខាតបងប្រាក់កាសលុយកិត្តិយសតម្លៃយើងមានស្មើស្មើគ្នាបើយើងគោរពគេច្បាស់គេគោរពយើងបើយើងធ្វើឆ្មើងគេនឹងក៏ធ្វើឲ្យពាក្យថាគោរពគ្នាគឺមានអត្ថន័យគ្រប់មនុស្សប្រុសស្រីត្រូវចេះស្រឡាញ់ឲ្យតម្លៃខៃ